បាទសូមគ្រប់ជម្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទនៅថ្ងៃនេះខ្ញុំបានមានឡាន Highlander 04បាទប្រភេទម៉ាស៊ីន4ប៉ង1 93ជួរបាទពណ៌ទឹកប្រាក់ដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយបាទទៅកាត់មួយពីម្ចាស់ដើមទី1បងប្អូនផ្លាកលេខខ្ពស់ភ្នំពេញ2 BAI បាទ4309បាទហើយពណ៌ទឹកមាសនេះ04 93ជួរដែរប៉ង1ពណ៌ទឹកមាសបាទអញ្ចឹង93ជួរថ្ងៃនេះយើងមាន2គ្រឿងបាទទឹកប្រាក់មួយគ្រឿងទឹកមាសមួយគ្រឿងឥឡូវវីដេអូដែលខ្ញុំពងថតនេះពណ៌ទឹកប្រាក់បាទឆ្នាំ04ម៉ាស៊ីន4ប៉ង1ក៏ឲ្យ3ជួរបាទនៅទឹកឆ្នាំមិញសំណុំសិនមកជុំបងប្អូនណាបាទនៅឆ្នាំផលិត2004បាទពន្ធផ្លូវឈៀកមួយសែតឯងបងប្អូនអរគ្នាមញ៉ែត MV បាទសម្រាប់បងប្អូនពុកម៉ែដែលចង់បានឡាន Highlander ក៏ឲ្យ3ជួរហើយជាពិសេសចង់បានឡាននៅឆ្នាំសិនមកជុំបាទតនីជូនឡានស្អាតខ្ចីមុខក្រោយអត់មុខអត់ប៉ះបងប្អូនណាបាទអញ្ចឹងបងប្អូនមើលលេងលេង2 3នាទីសិនមកបាទមើលតាមការ লাই ឲ្យពេញចិត្តមកមើលផ្ទាល់កើតខំម្ដងទេបងប្អូនណាបាទឡានលេងតុបតែងមួយញ៉េថាច់ Android កាមេរ៉ាបាទក្នុងកម្រាលជាន់ជើង VIP លេងឲ្យមកស្អាតបាទក្លុកកលៀតអត់មានបាញ់ថ្នាំបតក់ទេបងប្អូនបាទតនីថាឡានមេឡានតែម្ដងបាទអ្នករស់ឡានស្អាតណាបាទអញ្ចឹងឃ្លាំងរបស់យើងតែងតែកាត់ចូលមកយកតែចម្រាញ់មេមេឡានឡានដែលគេប្រើថែនៅស្អាតដូចតែបងប្អូនឃើញក្នុងការឡាយជាបងប្អូនណាឃើញស្អាតថ្មីបងប្អូនឡានគេជីកតាច់ជីកថែបាទគ្រឿងក្នុងគ្រឿងក្រោមក្លុកកលៀតស្អាតបាទហើយឆ្លៀតជូនដំណឹងបងប្អូនយើងដែលគាត់មានលុយគ្រប់គ្រាន់ទិញលុយសុទ្ធទិញដាច់បងប្អូនអាចធ្វើការបង់រំលោះបានបាទដោយសារតែយើងសហការមួយធនាគារដៃគូការសិក្សាបងមលុះវិញងាយស្រួលបងប្អូនមានលុយចូលរួមខ្លះខ្លះក៏បានបងប្អូនចង់បែបមលុះសិត 100% ដោយមិនបាច់មានលុយចូលរួមក៏បានដែរបាទសំខាន់កុំឲ្យដល់ខូច CVC ខូច credit បាទអញ្ចឹងបើសិនមានប្រាក់ចំណូលបងប្អូនអ្នកធ្វើការអ្នកលក់ដូរអីណាបាទចង់បានឡានជិះចង់បានឡានប្រើប៉ុន្តែខ្ជិលថាចាំសំលុយគ្រប់ចាំទិញវាខាតពេលខាតពលាខាតអាយុបងប្អូនបងប្អូនមានសមាជិកគ្រួសារច្រើនអីចឹងទៅបាទអញ្ចឹងបងប្អូនអាចចារណាជាមួយនឹងកៅអី3ជួរនេះយកទៅប្រើបានបាទក្រោមទូក្រោមស្អាតបងប្អូនណាបាទអញ្ចឹងចាប់ពី04ឡើងកង់សកួរមាននៅក្រោមដូច330អញ្ចឹងបងប្អូនណាបាទបាទអញ្ចឹងបងប្អូនដែលមើលតាមដានមួយខ្ញុំយឺតៗនេះបងប្អូនណាបាទមេឡានបងប្អូនណា Highlander ដែលយើងចម្រាញ់មកសុទ្ធតែប្រភេទឡានស្អាតបាទហើយពណ៌ទឹកមាសនេះក្អី3ជួរដែរបាទអញ្ចឹងបងប្អូនយើងចង់បានពណ៌ទឹកមាសក្អី3ជួរម៉ាស៊ីន4ប៉ង1អាចមើលមួយនេះបានដែលខ្ញុំបានថតកាលពីវីដេអូមុនហើយណាបាទនេះក្អី3ជួរបងប្អូនណាជួរទី3នេះបាទយើងចង់ប្រើក៏បានបើអត់ចង់ប្រើយើងបត់ទុកទៅបាទក្អី3ជួរហ្នឹងគឺវាចំណេញទៅលើការដឹកគ្រួសាររបស់យើងមានច្រើនអញ្ចឹងយើងអាចដាក់បាទក្អី3ជួរហ្នឹងប្រើបានបាទបាទសម្រាប់លក្ខខណ្ឌនៃការបងមលុះបងប្អូននៅផ្ទះជួលក៏អាចសិក្សាមលុះមិនចាំបាច់មានអ្នកធានានេះអីទេឲ្យតែយើងមានមុខរបរប្រាក់ខែច្បាស់លាស់ CVC credit ល្អបងប្អូនណាអាចសិក្សាដាក់សហការមកមួយខ្ញុំមកខ្ញុំនឹងរៀបចំធានាគេដែរធំនៅក្នុងទីក្រុងភ្នំពេញហ្នឹងណាអាចជួយបងសិក្សាបានលឿនត្រឹមតែមួយថ្ងៃពីរថ្ងៃអាចដកឡានមកសិននៅភ្នំពេញឯកសារគ្រប់មួយថ្ងៃដកឡានតែម្ដងបាទអញ្ចឹងគាត់សិក្សាបានលឿនលក្ខខណ្ឌងាយបាទឯកសារដែលរំលោះហ្នឹងគឺមានតតញ្ញបានភ័យកសាសម្បត្តិកំណត់3ធំធំហ្នឹងមកហើយបើអ្នករស់ស៊ីលក់ដូរមើលតាមមុខបទៅបើអ្នកធ្វើការមើលតាមប្រាក់ខែរបស់គាត់បាទអញ្ចឹងបងប្អូនអ្នកគ្នាពុកម៉ែដែលមានសមាជិកគ្រួសារច្រើនហើយជាពិសេសចង់បានលំដាប់ឡានស្អាតមេឡាន
ទិញដាច់ក៏បានបងមលោះឬក៏មលោះសុទ្ធ 100% ក៏បានបងប្អូនណាអញ្ជើញមកមើលផ្ទាល់ផ្ទាល់បាទដល់ឃ្លាំងតាមទៀតបានដែលមានទីតាំងនៅភ្នំពេញបាទហើយលេខទូរស័ព្ទខ្ញុំមាន3ខ្សែបាទដាក់ក្រោមចំណងជើងហ្នឹងហើយបាទលេខទូរស័ព្ទខ្ញុំហើយ Facebook Page និង Channel YouTube ហ្នឹងគឺដូចនឹងTikTok បាទឬក៏ Facebook Page ឈ្មោះ logo ដូចគ្នាបងប្អូនអរគ្នាអាចតាមមើលតាមហ្នឹងមកហើយកុំភ្លេចជួយ Like ជួយ Share ចុច Subscribe ដើម្បីទទួលបានវីដេអូលោតឡានថ្មីថ្មីបាទជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតបាទបាទយើងបងប្អូនកលែងមើលផ្នែកខាងក្នុងឡានគ្នាបាទស្អាតហ្នឹងបាទគ្រឿងក្នុងបាទកៅអីស្រោមពុកស្បែកស្រីមកមាននៅទាំងអស់បាទនិយាយរួមឡានស្ទើរគឺអត់ទិញចូលមកទេមុនមិនដាច់បងប្អូនបារម្ភទេវាខុសតែលុយតិចតួចទេបាទសំខាន់ឡានល្អឡានស្អាតវាអាចខុសថវិកាតិចតួចបាទអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាដែលគាត់ចង់បានសេរីខ្ពស់ខ្ពស់ហើយចង់បានឡានពីរអ្នកប្រើដែលគាត់ប្រចាស់ដើមទី1ដែលគាត់ប្រើតិចប្រើថែបាននៅសនំសិនមកជុំមកជុំដោយតែខ្ញុំថត live វីដេអូជាផោះតែនេះអញ្ចឹងបងប្អូនណាបាទអញ្ចឹងគឺការថតរបស់យើងគឺយើងលំអិតផ្ចិតផ្ចង់បង្ហាញពីព័ត៌មានឡានច្បាស់ច្បាស់ដល់បងប្អូនអ្នកគ្នាក្នុងការមើលឡានទិញឡានណាបាទអញ្ចឹងមើលការតុបតែងដោយបងប្អូនគ្នាគ្រឿងក្នុងថ្មីមួយញ៉េថាច់ Android កាមេរ៉ាគឺលេងហើយក្លុកក្លៀតអត់មានបាញ់ឆ្នាំមួយញ៉េញ៉ៃទេបាទដោយខ្ញុំថតច្បាស់ច្បាស់អញ្ចឹងបងប្អូនឃើញបាទអីពូកស្បែកស្រីមកវានៅទាំងអស់បងប្អូនណាបាទតាមដៃទ្វាតាមអីនេះគឺខ្ញុំបានឡាយច្បាស់ច្បាស់ឲ្យបងប្អូនអរគ្នាមើលឃើញណាបាទអញ្ចឹងឡានស្អាតបាទមកជុំហ្មងបាទហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនត្រូវតើបតែមើលក្នុង Channel របស់ខ្ញុំបានអត់តន់ចុច Subscribe ទេសូមជួយចុច Subscribe Channel ម្នាក់មួយហើយចុច Follow Page បាទឬក៏ TikTokយើងឬក៏ YouTube ដើម្បីនឹងទទួលបានវីដេអូលក់ឡានស្អាតស្អាតជាមួយនឹងសម្បត្តិរៀងរាល់ថ្ងៃទៀតណាបងប្អូនណាបាទអញ្ចឹងឡាន Highlander 04បាទម៉ាស៊ីន4ប៉ុង1កៅអី3ជួរបាទហើយក្រៅពីពណ៌ទឹកប្រាក់ទឹកមាសយើងមានពណ៌សទៀតបងប្អូនណាពណ៌សមាន03 02បាទតែបើកៅអី3ជួរដែលនៅក្នុង stock ឥឡូវនេះគឺយើងមានពណ៌ទឹកមាសនិងពណ៌ទឹកប្រាក់បាទឥឡូវនេះខ្ញុំបង្ហាញពីផ្នែកខាងមុខប្លុកម៉ាស៊ីនជូនទៅដល់ពុកម៉ែបងប្អូនដល់គ្នាដើម្បីមើលឲ្យកាន់តែច្បាស់បន្ថែមទៀតបាទអញ្ចឹងយើងតានាទៅលើមុខក្រោយស្អាតអត់មានបុកមានប៉ះបាទកញ្ចៅស៊ីននៅទាំងអស់បងប្អូនណានេះចានបូម7ពណ៌អីខ្ចៅខ្ចង់នៅ7ពណ៌ហ្មងបាទស្អាតណាបាទក្លុកក្លៀតទេបងប្អូនបាទអញ្ចឹងចេញលិខិតតានាផ្ដិតមេដៃជូនបងប្អូនទៅលើឡានមូលអត់បុកអត់ប៉ះកាត់តស្ងររោពណ៌បាទមុខក្រោយស្អាតតានាជូនបងប្អូនថាអត់មានប្រវត្តិរត់បុកឬក៏ប៉ះអត់មានប្រវត្តិដាក់ហ្គាសឬរត់តាក់ស៊ីទេណាបានឡានយើងកាត់មកនេះគឺម្ចាស់ដើមផ្ទាត់ទី1គាត់តែម្ដងបាទហើយវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរហើយអរគុណច្រើនបងប្អូនដែលតែងតែតាមដានជាមួយនឹងការ live ចេញពី Channel Facebook Page ខ្ញុំក្តីឬក៏ YouTube ក្តី TikTok ក្តីបាទសម្រាប់ប្រិយមិត្តថ្មីសូមជួយចុច like ចុច share និងចុច subscribe ចុច follow បងប្អូនណាដើម្បីនឹងបានទទួលឡានល្អៗឡានដែលយើងទៅតែកាត់ចូល stock ថ្មីថ្មីដើម្បីលក់ជូនបងប្អូនអរគ្នាណាបាទវីដេអូក្រោយខ្ញុំនឹង live Highlander 03 Mason 4 ប៉ុង1ពណ៌សបាទនេះដែលខ្ញុំបង្ហាញជូនបងប្អូននេះ03ហើយនឹង02បាទ02នេះគឺ2គ្រឿងទៀតបាទបាទនេះ02នេះយើងនឹងជួបគ្នានៅវីដេអូក្រោយណាបងប្អូនស្រឡាញ់ពណ៌ស Mason 4 Mason 4ឬមានចូល stock ថ្មីដល់ទៅ3គ្រឿងបាទពណ៌ស Mason 4ប៉ុង1Highlander ពណ៌ទឹកប្រាក់ម៉ាស៊ីន4កៅអី3ជួរប៉ុង1នេះសិនបងប្អូនណាចឹងបងប្អូនមើលពីដើមដល់ចប់ទៅ
បើមានចំណាប់អារម្មណ៍ជាមួយនឹង Highlander 04ម៉ាស៊ីន4ប៉ុង1កៅអី3ជួរ1គ្រឿងនេះសូមតាក់ទងមកលឿនឡើងមកទិញដាច់ក៏បានបង់រំលោះឬក៏រំលោះសុទ្ធ 100% ក៏បានបាទអញ្ចឹងអរគុណចាស់ជួបគ្នាមួយឆ្នាំនៅវីដេអូក្រោយទៀតបាទបាយបាយ